បានគ្រប់នឹងជំរាបសួរបងប្អូនយើងទាំងអស់គ្នាថ្ងៃនឹងដែរយើងត្រូវនឹងថ្ងៃទី14ខែ8ឆ្នាំ2026អញ្ចឹងបងប្អូនបាទចឹងថ្ងៃនឹងដែរបងប្អូនបាទគឺ admin បានពំនាំតម្រុយល្អៗជាជូនបងប្អូនយើងកំសាន្តរួចរាល់ហើយបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងយើងមុននឹងដោះតម្រុយថ្ងៃថ្មីបងប្អូនយើងទៅមើលលទ្ធផលកាលពីម្សិលមិញថ្ងៃទី13សិនអញ្ចឹងបងប្អូនបាទបងប្អូនបាទ admin សុំពឹងបងប្អូនយើងមួយបងប្អូនយើងដែលមិនទាន់បានចុចសញ្ញាជាវបងប្អូនកុំភ្លេចជួយចុចសញ្ញាជាវម្នាក់មួយផងបងប្អូនបាទចុះស្រាប់លទ្ធផលកាលពីម្សិលមិញថ្ងៃទី13បងប្អូនស្រាប់ថ្ងៃទី13ចូលបងប្អូនយើងទាំងគ្នាបាទចូលចំ8គួតម្លេខលេខត្រេងយើងបងប្អូនបាទលេខត្រេងចូលចំ8គួតម្លេខហើយស្រាប់លេខអូខ្ទង់យើងបានចូលអូខ្ទង់6អូខ្ទង់8 2ប៉ុស្តិ៍បងប្អូនបាទយើងបានចូល86ហើយនិង8គួតបងប្អូនបាទអញ្ចឹងយើងបានចូល2ប៉ុស្តិ៍ស្រាប់ខ្ទង់យើងណាហើយយើងបានចូលលេខ8គួតចំម្លេះបងប្អូនយើងទាំងគ្នាបាទហេងមែនទែនបងប្អូនយើងបាទហើយស្រាប់ខ្ទង់6គឺយើងបានចូលប៉ុស្តិ៍ហូស្រាប់ម្សិលមិញថ្ងៃព្រឺស្រាប់ប៉ុស្តិ៍ហូយើងយកជួរទី3បងប្អូនបាទអញ្ចឹងយើងបានចូលប៉ុស្តិ៍ហូទៀតហើយបងប្អូនយើងបាទចូលប៉ុស្តិ៍ហូទៀតហើយស្រាប់ខ្ទង់6អញ្ចឹងយើងឃើញថាម៉ោង4ហ្នឹងយើងបានចូលច្រើនបងប្អូនយើងបាទបានចូលអូ2 3ខ្ទង់ដែរបងប្អូនយើងបាទហើយក៏យើងបានចូលលេខគ្រឿបទៀតបងប្អូនបាទស្រាប់3លេខ3លេខ admin ឲ្យទៅ084ហើយនិង064អញ្ចឹងវាចេញ5 8គួតបងប្អូនបាទស៊ីមួយលេខបងប្អូនបាទនេះលេខ5វាស៊ីលេខ5យើងបងប្អូនបាទអញ្ចឹងយើងឲ្យ084វាស៊ីលេខ4ណាលេខ4មកលេខ5វិញបងប្អូនបាទបងប្អូនយើងបាទប៊ីបើនិយាយទៅប៊ីនឹងត្រូវបងប្អូនបាទស្ដាយមែនទែនបងប្អូនយើងបាទស្ដាយមែនទែនអញ្ចឹងអត់អីទេយើងបានចូលប៉ុណ្ណឹងដែរបងប្អូនយើងទាំងគ្នាបាទស្រាប់ម៉ោង4អញ្ចឹងយើងទៅមើលម៉ោង6កន្លះបន្តទៀតបងប្អូនបាទចឹងស្រាប់ម៉ោង6:30នាទីបងប្អូនម៉ោង6:30នាទីហ្នឹងអឺអូ8អូ6យើងឃើញថាយើងដូចជាអត់មានបងប្អូនបាទឲ្យឲ្យ74 84អ64ហើយនឹង84បងប្អូនបាទតែវាមក74 74មក44វិញបងប្អូនបាទស៊ីក្បាលមួយលេខបងប្អូនយើងមកប៊ីសនឹងត្រូវដែរបងប្អូនបាទចឹងពេលយប់យើងអត់ត្រូវមក8លេខ084ចេញ344 064អត់មានបងប្អូនបាទអញ្ចឹងស្រាប់ពេលយប់យើងអត់ត្រូវឆាចោលបងប្អូនបាទយើងបានត្រូវតែម៉ោង4ម៉ោង4ចូលច្រើនយប់អត់ចូលវិញបងប្អូនបាទអញ្ចឹងស្រាប់ម៉ោង6កន្លះយើងឃើញថាយើងអត់ត្រូវទេបងប្អូនបាទអញ្ចឹងយើង admin ក៏ប្រៀបធៀបរួចរាល់ហើយក៏ដាក់តម្រុយថ្ងៃថ្មីឲ្យបងប្អូនយើងផ្សងសំណាងស្រាប់បងប្អូនយើងដែលចូលចិត្តមើលតម្រុយ admin កុំភ្លេចជួយឲ្យមេដៃហើយនឹងចុចសញ្ញាជាវម្នាក់មួយផងណាបងប្អូនយើងទាំងគ្នាបាទអញ្ចឹងហើយនឹងដែរយើងត្រូវនឹងថ្ងៃទី14ថ្ងៃទី14អញ្ចឹងស្រាប់លេខត្រង់ថ្ងៃនឹងដែរបងប្អូនបាទយើងមាន40គួតហើយនឹង45 40គួតហើយនឹង45បងប្អូនបាទ40គួតហើយនឹង45អញ្ចឹង40គួត45ស្រាប់លេខមួយខ្ទង់ទៀតបងប្អូនបាទយើងមាន53 53ហើយនឹង55យើងមាន40គួត45 53 55ចុះស្រាប់លេខអូខ្ទង់យើងមានអូ40ហើយនឹងអូខ្ទង់50បងប្អូនបាទអូ40ហើយនឹងអូខ្ទង់50អញ្ចឹងស្រាប់3លេខ045បងប្អូនបាទ0 3លេខ0 40 045ហើយនឹង355បងប្អូន355អញ្ចឹងស្រាប់2លេខហើយនឹង3លេខបើសិនជាបងប្អូនយើងស្រឡាញ់ពេញចិត្តអាចយកទៅផ្សងសម្រាប់ថ្ងៃទី14បានអញ្ចឹងបងប្អូនកុំភ្លេចជួយឲ្យមេដៃម្នាក់មួយផងបងប្អូនយើងដែលមិនទាន់បានចុចជាវបងប្អូនកុំភ្លេចជួយចុចសញ្ញាជាវម្នាក់មួយផងណាបងប្អូនយើងទាំងគ្នាបាទអញ្ចឹងក៏ជូនពរហេងហេងទាំងអស់គ្នាផងដែរបងប្អូនបាទអញ្ចឹង admin គោរពលាបងប្អូនតែប៉ុណ្ណឹងបាទ។